ដែលបង្កជំងឺស្រួយស្រាវហ្នឹងឧទាហរណ៍ដូចជាមេរោគគ្រុនឈាមអាហ្នឹងវាចេញមកស្រួយស្រាវហើយប៉ុន្តែបើវាជា retrovirus ដទៃទៀតវាអត់ចេញអីស្រួយស្រាវមកទេប៉ុន្តែវាធ្វើឲ្យយើងបន្តិចម្ដងពី3ខែពី3ឆ្នាំក្រោយមកអាចយើងអស់កម្លាំងលហិតលហើយអាចយើងគេងអត់លក់យើងបាត់ការចងចាំយើងធាត់ពេកឬក៏យើងស្រកទម្ងន់ពេកឬមួយក៏យើងកើតទៅជាជំងឺកពេញទីរ៉ូអ៊ីតដែលផលិតមិនបានគ្រប់គ្រាន់ទ្រទ្រង់រាងកាយប្រាជ្ញាស្មារតីមិនបាននឹងណអញ្ចឹងអានឹងអារោគសញ្ញានឹងវាស្ងាត់កំបាំងរហូតដល់ទីបំផុតវាពិបាកនឹងតាមរកថាអ្នកណាជាអ្នកបង្កហេតុនឹងហើយមួយទៀតមានពេលខ្លះវាអត់បង្កជំងឺដោយផ្ទាល់ទេដូចខ្ញុំនិយាយមិញអញ្ចឹងវាទៅ activate virus ដទៃទៀតដែលកំពុងដេកលក់មេរោគដទៃទៀតដែលកំពុងដេកលក់វាទៅដាស់គេឲ្យភ្ញាក់ហើយមានពេលខ្លះមិនមែនភ្ញាក់អាតូចតាចទេភ្ញាក់អាមហារីកឈាមតែម្ដងហើយដល់ពេលយើងចង់រកពួកអាវីរុសដែលនៅកំពុងពួនអញ្ចឹងមានពេលខ្លះយើងទៅឆែករកវីរុសយើងរកអត់ឃើញតែអង់ទីក័រហើយមិនដឹងថាវាជាវិញឬក៏មិនជាវិញប៉ុន្តែភាគច្រើននៅពេលដែលយើងរកអង់ទីក័រហើយអង់ទីក័រនឹងស្រាប់តែឃើញខ្ពស់ឧទាហរណ៍យើងទៅរក CMV មេរោគ CMV ឬក៏ HSV ឬក៏ EBV មេរោគនឹងយើងរកទៅឃើញអង់ទីក័រឡើងដល់500ជាងខ្លះ2000ជាងអីអានឹងប្រកាសជាវាកំពុងនៅទីនោះហើយប្រព័ន្ធការពាររាងកាយយើងកំពុងតែវាយប្រហារវាកំពុងតែផលិតអង់ទីក័រដើម្បីទៅសម្លាប់ពួកវាទៅខាត់ពួកវាកុំឲ្យកាត់កូនកាត់ចៅបង្ករោគហើយអញ្ចឹងយើងបើអត់មានលទ្ធភាពមើលតេស្តស៊ីជម្រៅវែងឆ្ងាយទៅណាទៅណីទេគឺយើងយ៉ាងហោចយើងមើលតែអង់ទីក័រ antibody IgG ហ្នឹងទៅគឺយើងមើលចំនួនអង់ទីក័របរិមាណដែលវាឡើងខ្ពស់ខ្លាំងពេកហ្នឹងយើងមើលទៅយើងដឹងហើយថាប្រកាសជាវាមានលក្ខនៅទីនោះហើយមានពេលខ្លះទៀតយើងអាចនឹងមើលឲ្យស៊ីជម្រៅជាងហ្នឹងគឺយើងទៅធ្វើ PCR ហ្នឹងគឺគេធ្វើ DNA បើមេរោគហ្នឹងជា DNA គឺធ្វើ PCR តែម្ដងឃើញហើយតែបើសិនជាមេរោគហ្នឹងវាជា RNA មានន័យថាវាជា retrovirus អញ្ចឹងយើងត្រូវធ្វើ PCR ដល់ទៅ2ដងអញ្ចឹងទៅអាចរយៈពេលហ្នឹងវាវែងបន្តិចដល់ពេលយើងធ្វើតេស្តហ្នឹងទៅបានយើងដឹងប្រកាសថាតើមែនតើមានមេរោគហ្នឹងនៅឬក៏អត់ហើយពេលដែលធ្វើតេស្តខ្លាំងមែនតើមានពេលខ្លះគេធ្វើតែតេស្តសេរ៉ូមហ្នឹងជួនកាលនៅក្នុងសេរ៉ូមហ្នឹងយើងរកមេរោគហ្នឹងអត់ឃើញទេប៉ុន្តែគេយកឈាមសមកទៅបំបែកគ្រាប់ឈាមសយកសំណុំ DNA ដែលមាននៅក្នុងគ្រាប់ឈាមសហ្នឹងយកទៅធ្វើតេស្តបានដឹងថាមានវានៅក្នុងហ្នឹងហើយកាលណាវាមានមេរោគហ្នឹងបង្កប់នៅក្នុងគ្រាប់ឈាមសហើយគឺអ្នកជំងឺហ្នឹងកើតជំងឺអ្វីមួយដែលតាក់ទងនឹងប្រព័ន្ធការពាររាងកាយហើយតាំងពីតូចរហូតដល់ធំមានន័យថាតាំងពីជំងឺតូចតាចរហូតដល់ជំងឺធ្ងន់ខ្លះវាគំរាមកំហែងដល់អាយុជីវិតមនុស្សទៀតក៏មានដែរដូចថ្មីហ្នឹងខ្ញុំឃើញគេចេញតេស្តមួយទៅក្នុងឆ្នាំ2019ហ្នឹងគឺគេទៅធ្វើ DNA រក retrovirus ទាំងអស់ដែលនៅក្នុងគ្រាប់ឈាមសផងនៅក្នុងសេរ៉ូមឈាមរបស់មនុស្សផងហើយអញ្ចឹងពេលដែលយើងធ្វើវាឃើញមកពេលនោះយើងអាចដឹងថាយើងអាចនឹងគម្រាមកើតមហារីកអ្វីមួយឧទាហរណ៍ដូចជាមហារីកមាត់ស្បូនណាមហារីកច្រមុះមហារីកពងកមហារីកឈាមមហារីកថ្លើមអញ្ចឹងគេអាចនឹងចាប់វាបានហើយរកវាឃើញហើយជួនកាលវាមិនទាន់កើតមែនតែយើងមានអញ្ចឹងយើងត្រូវធ្វើម៉េចគេមានវិធីព្យាបាលប្រព័ន្ធការពាររាងកាយដើម្បីធ្វើយ៉ាងណាកុំឲ្យមេរោគហ្នឹងវាកាត់កូនកាត់ចៅហើយវិធីមួយទៀតគឺគេប្រើវីតាមីន B ជាពិសេស folate B9 មិនមែន B9 សិប្បនិមិត្តទេ B9 សិប្បនិមិត្តគេហៅ folic acid តែ B9 ធម្មជាតិហ្នឹងគេហៅ folate គេយក folate គេយក methylcobalamin គឺវីតាមីន B12 ដែលមិនមែន B12 សិប្បនិមិត្ត B12 សិប្បនិមិត្តហ្នឹងគឺ cyanocobalamin អញ្ចឹងគេអាចយកវីតាមីនទាំងពីរហ្នឹងឬក៏វីតាមីនB ទាំងអស់ដែលក្នុងធម្មជាតិមានទាំងប្រមាណហ្នឹងគេយកទៅធ្វើ methylation ហ្នឹងមានន័យថាគឺ DNA របស់មេរោគហ្នឹងត្រូវបានគេចាក់សោជាប់គេកប់វាចោលដូចគេចាប់ខ្មោចដាក់ក្នុងកឡមួលឲ្យចិត្តមិនឲ្យវាចេញមកក្នុងមួយជីវិតយើងហ្នឹងមិនឲ្យវាចេញមកហ្នឹងគេហៅ methylation គេគ្រាន់តែប្រើប៉ុណ្្នឹងទៅក៏អាចនឹងគេបញ្ជៀសជំងឺនឹងបានជារៀងរហូតហើយបើសិនជាយើងមានសត្វល្អិតហើយមានវីរុសឬក៏ retrovirus ហើយមានផ្សិតនៅជាមួយផ្សិតនៅខាងក្នុងខ្លួនក៏មានផ្សិតនៅក្នុងជញ្ជាំងក្នុងទូក្នុងបន្ទប់ទឹកលើព្រំលើខោលើអាវក៏មានអាហ្នឹងគឺយើងអាចនឹងទ្រុឌទ្រោមសុខភាពដោយមិនដឹងខ្លួនទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្ត